ចា ធរសោតបល័យ ចាមិនបានធុញ ធុញមកពីអត់តែសោតយូរតិចយើងស្ដាប់អត់បានចង់បកកន្លែងកិច្ច ចាហើយអាធុញហ្នឹងចិត្តអីពាក្យថាធុញអាពេលធុញអាចិត្តធុញ ទោសៈ ទោសៈណែហ្នឹងហើយយើងមើលយើងរៀនហៅថាចង់ប្រណិប័តចឹងហ៎សតិប្បដ្ឋានចឹងហ៎ បាទ ចឹងហ៎ចង់ប្រណិប័តសតិប្បដ្ឋានចឹងហ៎ចង់សួរហៅសតិប្បដ្ឋានប្រណិប័តហ្នឹងឯមិនចឹងឯពួកយើងមិនចឹងហ៎ហ្នឹងហើយហ្នឹងហើយពូមិនណាហ្នឹងហើយប៉ិនអាពេលហ្នឹងពោស្តោសចិត្តតែកើតឡើងវាធុញវាទើសនឹងអារម្មណ៍ហ្នឹងអាហ្នឹងធម្មតារបស់វាអញ្ចឹងណាធម្មជាតិហ្នឹងគឺវាអញ្ចឹង ណាវាមកពីអារម្មណ៍គឺសំឡេងលោកសូត្រហ្នឹងជាអារម្មណ៍ណាជាអារម្មណ៍របស់ចិត្ត បាទជាអារម្មណ៍ចិត្ត ចាជាអារម្មណ៍របស់ចិត្ត បាទ ចាដល់ទៅស្ដាប់វាអត់យល់ណាហ្នឹងហើយ ហ្នឹង វាធ្វើឲ្យធុញអាហ្នឹងមកពីយើងវាអត់មានសំមកផងអញ្ចឹងណាអតីតវាអត់មានការសន្សំមកបានស្ដាប់ធម៌នឹងលោកសូត្រនឹងមកណាហ្នឹងហើយបើអ្នកមានឧបនិស្ស័យគេស្ដាប់ទៅមិនយល់មែនតែគេស្ដាប់ទៅដូចពីរោះគេចូលចិត្តអញ្ចឹងណាហ្នឹងហើយប៉ុន្តែស្ដាប់អត់យល់ទេអញ្ចឹងណាដូចបជាងស្ដាប់លោកស្វាត់ជាយអភិធម្មក្នុងរូបភ្នំអញ្ចឹងណាបជាងស្ដាប់ភាសាយើងបានដែរអត់ទេណាហ្នឹងហើយភាសាបាលីក៏អត់បានដែរណាប៉ុន្តែសទ្ធាជ្រះថ្លានឹងសំឡេងលោកសូត្រណាអាហ្នឹងមកពីមានការសន្សំសន្តានមកពីអតីតអញ្ចឹងណា ហើយយើងនឹងវាខ្វះអាការសន្សំហ្នឹងណាបានយើងទៅណាយើងទៅនឹងសំឡេងនៃលោកសូត្របល័យហ្នឹងណាហ្នឹងហើយបើយើងមានការសន្សំមកมันស្ដាប់បានមែនតែគួរឲ្យជ្រះថ្លាធ្វើចិត្តឲ្យជ្រះថ្លាអញ្ចឹងណាហ្នឹងមានការសន្សំមកអញ្ចឹងណាហ្នឹងចាអាហ្នឹងមួយហ្នឹងគឺអញ្ចឹងណាទី1ណាហ្នឹងហើយហើយទី2ថាម៉េចទៀត ទី2សំ គេទៅវិញបែបទីសពហ្នឹង ជេរកូននឹងបំណងអីយើងអ្នកជេរកូននឹងបំណងអី បំណងឲ្យកូនធ្វើតាម ចា ហើយល្អ ធ្វើតាម ឲ្យធ្វើល្អ ចាធ្វើ ហើយ ល្អ ដល់កូនធ្វើអត់ល្អយើងខឹងទោសៈ ចាអាហ្នឹងឲ្យ តែកូនអត់យើងទោសៈកូនទោសៈដាក់វិញ ចាអញ្ចឹងយើងមើលណាយើងជេរកូនស្ដីថាកូនហ្នឹងតើដោយស្អាអវិជ្ជាវាភរូបភាសាណាវាចាតកោបោះបោកណាតែចិត្តហ្នឹងបំណងឲ្យកូនល្អឬក៏ចង់ឲ្យកូនអាក្រក់ ចង់ឲ្យកូនល្អ ចង់ឲ្យកូនល្អប៉ុន្តែអំពើដែលយើងចង់ឲ្យកូនល្អហ្នឹងតើអំពើហ្នឹងល្អឬក៏មិនល្អ ខ្ញុំគិតថាអត់ល្អព្រោះយើងទៀមទីអានោះ អត់ទេនិយាយអំ ប្រកាន់ ពើ អំពើល្អ ដែលចាអំពើដែល អំពើល្អ ចាអំពើល្អអាហ្នឹងយើងមាត់ហ្នឹងវាអាក្រក់មែនតែបំណងហ្នឹងគឺបំណងល្អចឹងណាហ្នឹងមិនជាភរូបវាសាវាចាទេចាមិនចឹងណា បាទ ចាមិនឈ្មោះថាភរុវាភរុសវាចាទេណាក៏ដូចក្នុងរឿងម្ដាយម្នាក់ហើយនាំកូនទៅកាប់អស់ក្នុងមានក្នុងរឿងណា បាទ ចាមានស្ត្រីម្នាក់ហ្នឹងនាំកូនទៅកាប់អស់ហើយកូនហ្នឹងធំដែរហើយដូចថា10ឆ្នាំអីចឹងដែរហើយចា9ឆ្នាំ10ឆ្នាំចឹងឯងណាគេទៅកាប់អស់កាប់ហើយអីហើយហើយ មេឃវាសៀលហើយណាហ្នឹងហើយទៅសៀលហើយត្រឡប់មកផ្ទះអានោះនេះចង់បាច់អស់បាច់អីហើយទូលផងទូលត្រឡប់មកផ្ទះតែកូនហ្នឹងវាអត់ព្រមវានៅទៅរត់លេងនៅក្នុងវានៅសបាយក្នុងភ័យហ្នឹងវាអត់ស្ដាប់ម្ដាយថារៀបត្រឡប់មកផ្ទះអីចឹងណាហ្នឹងហើយហើយម្ដាយក៏ខឹងមិនខឹងខឹងស្អប់ទេណាហ្នឹងហើយណា លុតមីក្រូបងអឺប្រាក់ តែបើម្ដាយនឹងគ្រាន់តែពោលពាក្យអញ្ចឹងទេតែគ្មានចិត្តបំណងឲ្យកបីវត្តកូនទេអាហ្នឹងសូមឲ្យកបីហ្នឹងបាត់ទៅវិញអញ្ចឹងណាហ្នឹងហើយកបីហ្នឹងបាត់ទៅវិញទៅចាអាហ្នឹងមិនជាភរូបវា មិនជាភរុសវាចាទេមិនតគោបោះបោកទេអញ្ចឹងណាយើងកូនទូមានបើវារឹងវាតែងមានពាក្យធ្ងន់ស្រាលអញ្ចឹងណាធម្មតាអញ្ចឹងណាចាប៉ុន្តែកូនน่ะជាឪវិញណាអាហ្នឹងទូណាហ្នឹងហើយគុណណាណែបៃតាមេដាមានគុណទេ មានគុណ ចាបើអត់មានគុណឲ្យបាយដែរ អត់ទេ អត់ទេណាហ្នឹងហើយហើយណែនាំយើងមានណែនាំឲ្យអាក្រក់ណា ចង់ឲ្យកូនល្អចង់ឲ្យកូនខ្ពស់មានបានមិនចឹងណាចាប៉ុន្តែហើយមិនក៏យើងក៏ទៅជេរគាត់វិញចឹងណាហ្នឹងអាហ្នឹងអបាយភូមិចាំចឹងណាហ្នឹងហើយដែលជេរឪពុកត្រឡប់ទៅវិញហ្នឹងគឺអបាយភូមិហ្នឹងហើយវាគ្រប់អង្គណាគ្រប់អង្គណាហ្នឹងគ្រប់អង្គចឹងណាហ្នឹងហើយអកុសលកម្មបត់ដឹងហើយតែគ្រប់អង្គគឺឲ្យបដិសន្ធិក្នុងអបាយ បើសិនជាវាមិនគ្រប់អង្គទេឲ្យក្នុងប្រវត្តិកាលចាំអញ្ចឹងហ្នឹងហើយហ្នឹងអញ្ចឹងយ៉ាងណាណាអញ្ចឹងសូមប៉ុណ្ណឹងហើយខុសទៅអីលោកគ្រូជួយបន្ថែមគុណចាស់ជួយបន្ថែមណា សំខាន់ម្ចាស់សំណួរព្រមនៅ